សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ How ខ្មែរ YouTube Channel បាទអញ្ចឹងយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូថ្មីហើយវីដេអូនេះដែរគឺខ្ញុំនឹងចែករំលែកចំណុចមួយរបស់ Facebook Page បាទគឺយើងមកដឹងអំពីប្រវត្តិនៃការបង្កើត Facebook Page ហ្នឹងបាទអញ្ចឹងយើងទៅដឹងប្រវត្តិ Facebook Page ហ្នឹងថាតើ Page ហ្នឹងបង្កើតនៅឆ្នាំណាបាទបង្កើតដាក់ឈ្មោះអីបន្ទាប់មកទៀតបានដូរឈ្មោះប៉ុន្មានដងធ្លាប់ merge ជាមួយ page ផ្សេងនឹងប្រមាណដងហើយ admin នៅក្រៅប្រទេសឬក៏នៅក្នុងស្រុកហើយមាន admin ចំនួនប្រមាណអ្នកបាទអញ្ចឹងចំណុចនេះ Facebook គេហៅថា Facebook transparency បាទអញ្ចឹងយើង scroll ទៅក្រោមសម្រាប់ Facebook រូបរាងថ្មីដែលទើប update ហ្នឹងយើងចូលមក page មកបន្ទាប់មកទៀតយើង scroll ទៅក្រោមទៅយើងនឹងឃើញពាក្យថា page transparency បាទអញ្ចឹងបងប្អូននឹងឃើញព័ត៌មានទាក់ទងទៅនឹងការបង្កើត page ហ្នឹងបាទអញ្ចឹង page ហ្នឹងបង្កើតតាំងពីថ្ងៃទី30ខែមិថុនាឆ្នាំ2019អញ្ចឹងយើងចូលទៅមើលព័ត៌មានលម្អិតជានឹងទៀតដោយយើងចូលទៅ see all បាទចុចកន្លែងនេះដើម្បីមើលទាំងអស់បាទអញ្ចឹងបងប្អូននឹងឃើញព័ត៌មានតាក់ទងទៅនឹងការបង្កើតឈ្មោះ page ហ្នឹងដំបូងឡើយវាមានឈ្មោះអីហើយយើងបានដូរទៅឈ្មោះថ្មីហ្នឹងប្រហែលដងបាទហើយយើងបាន merge ជាមួយនឹង page ផ្សេងទៀតហ្នឹងប្រហែលដងបាទអញ្ចឹងបងប្អូនឃើញហើយបានដូរឈ្មោះនឹង2ដងហើយ merge ជាមួយ page ផ្សេងហ្នឹងម្ដងបាទអញ្ចឹងយើង scroll ទៅក្រោមទៀតយើងមើលមកក្រោមនេះគឺតាក់ទងទៅនឹងទីតាំងបាទទីតាំង page ហ្នឹងគឺយើងបង្កើតឡើងនៅក្នុងប្រទេសយើងទេបាទគឺនៅប្រទេសកម្ពុជាហើយលេខ2នេះមាន admin 2នាក់គ្រប់គ្រង page ហ្នឹងបាទចំណុចចុងក្រោយនេះគឺ ads from this page បាទអញ្ចឹងpage ហ្នឹងគឺបច្ចុប្បន្នហ្នឹងអត់មានការប៊ូសផុសអីទេបាទគឺអត់មានការផ្សព្វផ្សាយទេបាទអស់ហើយបងប្អូនមានតែប៉ុណ្្នឹងទេហើយព័ត៌មាននេះដែរធ្វើតែវាតិចមែនប៉ុន្តែវាសំខាន់បងប្អូនវាសំខាន់សម្រាប់អ្នកដែលចង់ទិញ page បាទសម្រាប់អ្នកដែលចង់ទិញ Facebook page ពីនរណាម្នាក់ហ្នឹងយើងអាច check មើលកន្លែងហ្នឹងសិនបាទតើ page ហ្នឹងបង្កើតយូរមកហើយឬនៅបាទហើយបានដូរឈ្មោះប្រមាណដងបាន merge ជាមួយ page ផ្សេងហ្នឹងប្រមាណដងបាទអញ្ចឹងបើសិនជា Facebook page ហ្នឹងបង្កើតមកយូរហើយបាទយូរពេកណាចឹងបងប្អូនគួរតែពិចារណាថាគួរទិញឬមិនទិញនឹងសាច់លើបងប្អូនទេបាទអញ្ចឹងនេះគឺជាព័ត៌មានដែលយើងអាចរកបាននៅក្នុង Facebook page ដែលទើបតែ update ថ្មីហ្នឹងអញ្ចឹងសម្រាប់ Facebook page រូបរាងចាស់បាទអញ្ចឹងវាមានរូបរាងបែបនេះបងប្អូនអាចចូលទៅនេះគឺរូបរាងចាស់របស់យើងចូលទៅ page បន្តមកទៀតយើង scroll ទៅក្រោមដោយ page transparency ហ្នឹងវានៅខាងស្ដាំនេះបងប្អូនបាទអញ្ចឹងយើងអាចចុចមើលបានដូចគ្នាបាទនេះគឺជាប្រវត្តិនៃការបង្កើត Facebook page ហ្នឹងបាទ page នេះគឺដូរមកច្រើនហើយបងប្អូនបាទហើយអាយុកាល page ហ្នឹងក៏យូរដែរតាំងពីឆ្នាំ2013មកម្ល៉េះបាទហើយនៅក្នុង page នេះដែរមាន admin ដល់ទៅ4នាក់បងប្អូនបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនបាទសម្រាប់ព័ត៌មានទាក់ទងទៅនឹង page transparency បាទវាសំខាន់សម្រាប់បងប្អូនដែលចង់ដឹងពីប្រវត្តិនៃ page ហ្នឹងហើយជាពិសេសទៀតនោះគឺអ្នកដែលចង់ទិញ page បាទហើយសម្រាប់វីដេអូក្រោយខ្ញុំនឹងចែករំលែកបងប្អូនតាក់ទងទៅនឹងថាតើមុននឹងទិញ Facebook page តែយើងគួរតែមើលទៅលើចំណុចអ្វីខ្លះបាទអញ្ចឹងបើសិនជាបងប្អូនចូលចិត្តវីដេអូនេះហើយចង់បានគន្លឹះ technique និងព័ត៌មានផ្សេងៗតាក់ទងទៅនឹង Facebook page បងប្អូនជួយ subscribe channel YouTube ហៅខ្មែរម្នាក់មួយហើយកុំភ្លេចណាដាក់រូបកណ្ដឹងផងបាទសូមអរគុណសូមជម្រាបលា